Ano? Mau ang pwede ninyo? Manil ano? Kom sok sao khoi chan away lai. Thom ta song kha tang lai ro mai man tieng toat bong bong te. Krup ya mien kan ko mien rolot tau knong ti bomphot dai. Neak ban tam amra pranabat jeung mo do yu. Chou osa bom peing sik dai phie chiem ko ne ban samraich preah arahan knong pe man yu te. Nil anna channa kut tha khluon ai min sik dai songkhan prokan tha khluon min sik dai songkhan pru thlop tam jeung mo tang pi mun bu teup chea bokol pradau kro tha lomba ka jeung parinipin nang rat tha lomba pradau pru mun ngai slap savya dotai pru khvah ka kaot krai doch neh cho thveu pru mon ton do channa pru mon ton mo thveu doi dai teu praong ភិក្ខុទាំងឡាយមិនពោលនិយាយមិនអោយអបាយមិនប្រតិមិនចរចាពីដាមួយទាំងអស់ការឆន្ទៈត្រូវសងដាក់តនកម្មហើយនឹងជាអ្នកដឹងខ្លួននិងប្រតិងាយស្ដាប់ងាយយល់និងសម្រាប់ជាព្រះអរហន្តក្នុងទីបំផុតភិក្ខុទាំងឡាយដល់រាប់ណាលោកទាំងឡាយនៅព្រមព្រៀងគ្នាប្រជុំគ្នាជាប្រចាំគោរពក្នុងសិក្ខាបទបញ្ញត្តិកោតក្រែងចំពោះភិក្ខុដែលមានវាសនាច្រើនជាអ្នកបដិបត្តិល្អបដិបត្តិត្រឹមត្រូវមិនប្រព្រឹត្តខ្លួនឲ្យធ្លាក់ក្នុងអំណាចនៃតណ្ហាពេញចិត្តរស់នៅក្នុងសេនាសនៈព្រៃប្រាថ្នាឲ្យមិត្តសព្រហ្មចារីមកកាន់សមអ្នកឲ្យនៅជាសុខដល់រាប់ណាអ្នកទាំងឡាយមិនងប់ងល់ក្នុងការងារច្រើនពេកទៅមិនពេញចិត្តក្នុងការនិយាយរយរាយឥតប្រយោជន៍មិនគាប់ចិត្តក្នុងការដេកច្រានហួសប្រមាណមិនត្រេកអរដោយការច្របូកច្របល់ដោយក្រុមកណ្ណាមិនថាជាអ្នកប្រាថ្នាលិមួមិនធ្លាក់ក្នុងអំណាចនៃការប្រាថ្នាអាក្រក់មិនសាបគប់មិត្តអាក្រក់មិនបញ្ឈប់សេចក្តីព្យាយាមព្យាយាមដើម្បីសម្រេចគុណធម៌ជាន់ខ្ពស់ហើយដល់រាត្រីនោះអ្នកទាំងឡាយនឹងមិនមានសេចក្តីសាបសូន្យមានតែសេចក្តីចម្រើនតែម្យ៉ាងមនាលភិក្ខុទាំងឡាយយើងសូមទឿនអ្នកទាំងឡាយថាសង្ខារទាំងឡាយរមែងមានការសាបសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃឲ្យបរិបូរណ៍ព្រមទៅដោយសេចក្តីមិនប្រមាថផងចុះយោវោអនន្តៃនេបារង មកអាយរៃតកាតុតនឹងមរណាចាលបានមិនខានឡើយនៅអើយសុខកុំជាទុក្ខThank you.
รอลนอังไปจะคันนึจงน้องอังปรานคลวนแหลงหรือสำไงเมียนอบอมปะเมยดูดจีจานมันทัดปั้นมันกงนังบาวิ่งเดียงตื้อแห่นูบาไอ้ชะเรอตปีตถาคตตึเนี่ยไอ้เนื้อถ้าสังสนาหัดปรากฏนั่งเลี้ยงนาได้เมียนจัดแจงลาปรอประตรีตามลมหันกรีนโลตั้งท่ากดนังรอลดขันนับเปลี่ยนดอยจอรีจอรุงเรียนตนเตรียนมอดัดสังขาร